វីដេអូមួយនេះផុសហើយលុបចោលវិញដោយសារតែចុះ copyright ពីចម្រៀងដែលខ្ញុំបានដាក់ពីក្នុង reel មកលើកនេះគឺចង់ប្រាប់បងប្អូនពីបទពិសោធន៍ដែលខ្ញុំបានជិះខ្សែរត់នេះហើយក៏ចង់បង្ហាញបងប្អូនពីកន្លឹះខ្លះៗនៅក្នុងការជិះខ្សែរត់នេះដែរនេះគឺជាវីដេអូដែលខ្ញុំជិះលើកទី2ឲ្យបងប្អូនអញ្ចឹងទើបខ្ញុំលេងដៃមើលទៅដូចអត់ភ័យណាហើយមួយទៀតគឺខ្ញុំរីកមិនឲ្យបងប្អូនពាក់អាវរឹបមកឬក៏ពាក់អាវវែងហើយកុំពាក់អាវលុងព្រោះវាអាចប៉ើងណាឯសារនៅកដាជ្រោះនឹងគឺថាខ្យល់ខ្លាំងមែនតើអញ្ចឹងវាអាចប៉ើងអាវបងប្អូនដូចខ្ញុំអញ្ចឹងមុននឹងធ្វើការជិះគឺគេបានឲ្យយើងអនុវត្តសិនចាគេប្រាប់យើងពីវិធីយើងត្រូវផ្ដេកខ្លួនរបៀបម៉េចហើយយើងត្រូវចាប់ប្រាំងរបៀបម៉េចអញ្ចឹងពិបាកមែនតើដោយសារតែខ្ញុំអត់ចេះភាសាឡាវហើយគាត់ក៏ចេះភាសាអង់គ្លេសដែរអញ្ចឹងក៏ព្យាយាមបញ្យល់យើងហើយយើងក៏ព្យាយាមយល់ពីគាត់និយាយទៅគឺកាយវិការសុទ្ធតែម្ដងនេះគឺជាវីដេអូទី1ដែលខ្ញុំធ្វើការជិះបងប្អូនគឺគេរាប់ពី1ដល់3ហើយបលែងយើងមកពេលចិត្តដល់ពាក់កដាជ្រោះនឹងគឺលឿនខ្លាំងមែនតើអញ្ចឹងខ្ញុំចាប់ប្រាំងបងប្អូនឡើយនេះគឺមើលដៃខ្ញុំគឺខ្ញុំខិតដៃមកខាងក្រោយនេះគឺជាវិធីចាប់ប្រាំងចាខ្ញុំដាក់យឺតៗឲ្យចាគឺខិតដៃមកខាងក្រោយនេះគឺចាប់ប្រាំងហើយហើយបងប្អូនអត់គួរចាប់ប្រាំងខ្លាំងពេកទេព្រោះឲ្យតែពេលយើងចាប់ប្រាំងខ្លាំងពេកទៅគឺយើងអាចជិះរដល់ច្រាំងកន្លែងគេចាំយើងនឹងទេព្រោះយើងអស់ល្បឿនណាដោយសារតែខ្ញុំអត់ដឹងហើយខ្ញុំមិនដែលមានបបិសពីមុនមកតើតោះតិចទៀតបងប្អូនឃើញហើយថាខ្ញុំស្តុកកន្លែងហ្នឹងចានៅពេលដែលស្តុកភ្លាមគឺគេមានអ្នកដែលមកយកយើងភ្លាមៗតែម្ដងអត់ដូចនៅក្នុងវីដេអូ TikTok ដែលគេផុសគេថាស្តុកជាប់3នាទីបានមានអ្នកមកយកប៉ុន្តែសម្រាប់ខ្ញុំគឺខ្ញុំឃើញថាគាត់ឈរចាំមើលខ្ញុំចាំតែខ្ញុំឈប់ភ្លាមគឺគាត់ជិះខ្សែរត់របស់គាត់ចេញមកយកខ្ញុំដោយសុវត្ថិភាពតែម្ដងអញ្ចឹងនៅក្នុងវីដេអូមួយនេះគឺខ្ញុំអត់មានកាត់តលឿនយឺតអីទេបងប្អូនអាចមើលឃើញគឺធម្មជាតិថតមកគឺមិនអញ្ចឹងហ្មងគឺខ្ញុំបានកាត់ទេគឺគាត់ចេញមកយកយើងភ្លាមៗហ្មងបងប្អូននៅក្នុងការជិះខ្សែរត់មួយនេះមុននឹងយើងលេងគឺគេតម្រូវឲ្យយើងបំពេញឯកសារខ្លះៗចាដូចជាឈ្មោះអាយុភេទហើយនឹង emergency call លេខទូរស័ព្ទដែរបើយើងមានបញ្ហាអីអញ្ចឹងគឺគេអាចតាក់ទងទៅលេខណាបានភ្លាមៗអញ្ចឹងគេក៏បានឲ្យយើងធ្វើការសញ្ញានៅលើក្រដាស់ហ្នឹងដែរនេះបើតាមខ្ញុំដឹងប្រហែលជាគេឲ្យយើងទទួលខុសត្រូវខ្លួនឯងក្នុងករណីមួយដែលយើងភ័យពេកយើងអាចខ្សោយបេះដូងឬមួយក៏កាំងបេះដូងអីអញ្ចឹងទៅព្រោះអីអានេះមានមិនមែនជាការលេងសើចទេគឺតើតាអ្នកដែរមានស្មារតីរឹងមាំទើបគាត់អាចជិះបានណាសម្រាប់ខ្ញុំទម្រាំតែខ្ញុំដាច់ចិត្តធ្វើការមកជិះខ្សែរត់នេះគឺខ្ញុំគិតយូរមែនតែនចាគឺគិតច្រើនខែគិតច្រើនដងហើយមិនតែប្រកិតមុនភ្ជុំនេះទេគឺខ្ញុំគិតតាំងពីខែ7មកដោយសារតែខ្ញុំគឺជាមនុស្សដែលខ្លាចខ្ពស់បំផុតគឺខ្ញុំខ្លាចដល់ខ្ញុំញ័រដៃញ័រជើងបាច់ញើសស្រាក់ស្រាក់ហ្មងនិយាយទៅគឺថាខ្លាចដល់ថ្នាក់ខឹងខ្លួនឯងខឹងហាត់អីបានខ្លាចខ្ពស់ហើយហាត់អីបានស្មារតីអត់ដឹងមមហាត់អីបានចេះតែភ័យអញ្ចឹងអញ្ចឹងបាទខ្ញុំសម្រេចចិត្តថាខ្ញុំនឹងមកជិះខ្សែរត់នឹងខ្ញុំពិតជាតសាខ្លួនឯងមែនតើខ្ញុំអាចយកឈ្នះភាពភ័យខ្លាចរបស់ខ្លួនឯងបានធ្លាប់តែអង្គុយមើលវីដេអូគេជិះខ្សែរត់ប៉ុន្តែឥឡូវគឺខ្ញុំមកអង្គុយមើលវីដេអូខ្លួនឯងម្ដងនេះគឺជាបទពិសោធន៍ថ្មីនៅក្នុងជីវិតរបស់ខ្ញុំហើយក៏ជាអនុស្សាវរីយ៍ដ៏ល្អបំផុតសម្រាប់ឆ្នាំនេះ